ខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដល់មានគុណទាំងឡាយមានមេត្តាបីឡាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់ការជាអង្វែងទៅផងអ្នកមោតសាវៈគវៈតោអរហន្តោសម្មាសម្ពុទ្ធោសម្ញមោតសាវៈគវៈតោអរហន្តោសម្មាសម្ពុទ្ធោសម្ញមោតសាវៈគវៈតោអរហន្តោសម្មាសម្ពុទ្ធោសតេបិសោយអរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុភៈតោលោកោយីទូអនុត្តរោបុរិសត្តមេសារតិសត្តាទេរមនុស្សានំពុទ្ធោកកេរិតេតំអរហន្តិគុណសញ្ញត្តានពុទ្ធានសេរសាមេមិលិតញ្ញពុទ្ធានឯមេហិសកាលេហិអភិបោចនិមិស្វាកាតោកោអេមនិមមតិកោអោឡវៃកោបញ្ចន្តំវេទិតាពុវេញយោហិយុទ្ធានធម្មិងសេរសាមេមិតិតញ្ញាធម្មិងជិមេសាតារេហេអភិបោជរិយមិសុបាទេបណ្ណោអ្នកកវេតោសាវកសម្ភូជុបាទេបណ្ណោអ្នកកវេតោសាវកសម្ភូយាបតិបណ្ណោភគ្គវៈតោសាវកសម្ពុសម្មីចិបតិបណ្ណោភគ្គវៈតោសាវកសម្ពុយតិទាំចន្តាលេបុរិសយុគៀនិអង្ខបុរិសរពរំកលិយេឯសម្ភគ្គវៈតោសាវកសម្ពុអាហុណៃយោបាเอนายยาวอัญญวิตรณายยาวอนันตรังปัญญาเอตังโลกังสาเตตังสุปฏิปันนาติคุณะสังยุตตังสังฆังเสรสาเนเมวิตังยะสังฆังเอเมหิสังกาเรอภิโภจิยมิតានេមាសណៃយ៉ាងនេមាសមណោរតនាតយ៉ាងយ៉ាងបុញ្ញាពិសំទាំងវិបុលានអលន្តំតសានុភាវេនមតំតរាយោយ៉ាងសូម
តមាសិកាលើកថាថាអំសេរសីបំគុំគុណទាំងបីជួយលើកលំត្រៃលោកតាសូមបន់ដល់កូនសល់ឲ្យបានដល់រៀងខ្ញុំណាពេញគោស្មាធិរាលើកសាធំទូលាយសូមឲ្យបំចាំបំអត្តញ្ញាណគុណទាំងឡាយឲ្យជាចេញចាឆ្ងាយទេអន្តរាយគំបីមានដោយតំមហាអនុភាពបញ្ញាលាជាប្រធានកងបុណ្យលាសីមានសូមអត្សាគំមានមកដោយគុណអ្នកបាសកាត្រៃរតនាប្រសើរគួងសូមអានិសង្ឃនោះដាក់បឋាននៃមាននំសាពែងសាកបឋាណេសុរតិនទេតាំងសារីរកតិយសម្មាពុទ្ធិនពុទ្ធរូបានសកលំសត្យាខ្ញុំសូមថ្វាយបង្គំជូនព្រះបរមអច្រេតីព្រមទាំងព្រះសារីរកតិយនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមូនីដែលឋិតនៅគ្រប់ទីកាលានិរន្តរអង្គដោយតែជានៃគុណព្រះមានបុណ្យប្រសើរគង់តែតែងតែរំលងរំដោះទុក្ខដៃអន្តរាយសូមអោនខ្ញុំបែកសុខព្រះចាតុងផងទាំងឡាយសត្វត្រូវទូចិត្តញាយសូមឲ្យខ្លាយមកជាមិនសូមទន់ព្រះអរិយយមេត្រីថ្លៃវិញសត្វសូមបានព្រេងតរពិតសំទូចិត្តប្រាថ្នាអង្គមកហើយគាត់មកទៀតនៅចិត្តស្ងប់ឧកាសៈមេត្យាំបន្តេវិសុំវិសុំរកខញ្ញាខញ្ញាទេសារណេនាសហបัญចសីលានិចាមេទុតិយាំបេមេយាំបន្តេវិសុំវិសុំរកខញ្ញាខញ្ញាទេសារណេនាសហបัญចសីលានិចាមេតាមេយ៉ាងវេញយ៉ាងបន្តេវិសុំវិសុំរកម្មកាយៈទេសារមេនសហបัญចសីលានិចាមៈអនុកហំកត្វាសីលង្កេកនុបន្តេនមោតសៈភិក្ខុវេតោរហតោសម្មាសម្ពុទ្ធេសៈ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 នមោតសៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធេសៈនមោតសៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធេសៈ
ឧទ្ទហង្សរណង្កច្ឆាមិឧទ្ទហង្សរណង្កច្ឆាមិធម្មង្សរណង្កច្ឆាមិឧទ្ទហង្សរណង្កច្ឆាមិសង្ឃង្សរណង្កច្ឆាមិសង្ឃង្សរណង្កច្ឆាមិទុតិយំពេពុទ្ធង្សរណង្កច្ឆាមិទុតិយំពេពុទ្ធង្សរណង្កច្ឆាមិទុតិយំពេធម្មង្សរណង្កច្ឆាមិទុតិយំពេធម្មង្សរណង្កច្ឆាមិទុតិយំពេសង្ឃង្សរណង្កច្ឆាមិទុតិយំពេសង្ឃង្សរណង្កច្ឆាមិតតយំពេពុទ្ធង្សរណង្កច្ឆាមិតតយំពេពុទ្ធង្សរណង្កច្ឆាមិតតយំពេធម្មង្សរណង្កច្ឆាមិតតយំពេធម្មង្សរណង្កច្ឆាមិតតយំពេសង្ឃង្សរណង្កច្ឆាមិតតយំពេសង្ឃង្សរណង្កច្ឆាមិទេសរណង្កាណង្បរិពុណង្អាមិហន្តេបាណាតិបាតាវិរិយមនីសិក្ខាបទំសមាទិយាមិបាណាតិបាតាវិរិយមនីសិក្ខាបទំសមាទិយាមិតេនទីនីវិរិយមនីសិក្ខាបទំសមាទិយាមិបាតេនទីនីវិរិយមនីសិក្ខាបទំសមាទិយាមិកាមេសុមច្ឆាចារាវិរិយមនីសិក្ខាបទំសមាទិយាមិកាមេសុមច្ឆាចារាវិរិយមនីសិក្ខាបទំសមាទិយាមិអាប្រមច្ឆរិយាវិរិយមនីសិក្ខាបទំសមាទិយាមិអប្រមច្ឆរិយាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវិរិយមនីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវិរិយមនីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវិរិយមនីសិក្ខាបទំសមាទិយាមិមានិបញ្ចសិក្ខាបទិយនិសាទុកង្កាធ្វាអបមាទិនណិចកលាំងសមារខេតាពាំរាមិហន្តេវិកាលភោជនីវិរិយមនីសិក្ខាបទំសមាទិយាមិវិកាលភោជនីវិរិយមនីសិក្ខាបទំសមាទិយាមិណាចតិកវិយតិតវិសោកទស្សនមាលាកញ្ចវិលេបណធិរណមន្តយវិគូសនាធានាវិរិយមនីសិក្ខាបទំសមាទិយាមិ
ណัจจกีตวีติตวิโสกตัสสนะเมลีกัมมะวิเลปะนะเทระนะมันตนะวิภุสนะนะคาเวรเมณีสขาปะแตงสมาธิเมวิโอจาสยะนะมหาสยะนะวิริยะนี้สิกขาปัตติยังสมาธิมิอุจจาสยะนะมหาสยะนะวิริยะนี้สิกขาปัตติยังสมาธิมิอิมังอัตถังแกสมนากันตังพุทธะปัญญาตังอุปาทังติมันจาระตังอิมังจะติปสังสามมาเวะอะทิระเตตังสัมมาทิฏฐิมิញោមព្រះករុណាសូមសមាធាននៅឧបោសថសិលដល់របស់ព្រមដោយដំ8តែព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ប្រាប់បញ្ញាផ្ហើយមកនេះដើម្បីនឹងរក្សាបរិបូរណ៍ប្រៃអស់កាលនេះថ្ងៃនេះសូមបូសាចូលជាអបអនិស័យធ្វើឲ្យច្បាស់នឹងព្រះនិព្វានអាចដល់អនាគតឥមានិអាថាសិក្ខាបទានិឧបោតថាសីលវសេញាឥមានចរតំឥមានចតិវសង្សាទុកង្កត្វាអបមាទិនៈសមារខេតព្យានសីលេនសុខតំយន្តិសីលេនភោគសម្បទាសីលេនណពុតំយន្តិតាស្មាសិលាំងវិសោធយាយីសាធុសាធុសាធុអនុមោទនាព្រះអរគុណកសលញាតិមិត្តពុទ្ធស័ក្តិថ្ងៃនេះជាថ្ងៃអង្គារ8រោចខែជិះឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី25ខែមិថុនាគ.ស.2019ជាថ្ងៃឧបោសថសិលជាថ្ងៃសិលតាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានជើញមកធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះរៀងធ្លាក់ធំមួយប្រាយវាមកកណ្ដាលទៅពីលំបានតែធ្លាក់យូរផ្លែហាក់ដូចជារៀងធ្លាក់ហ្នឹងដើម្បីរៀងនៅរោគចង្រៃផ្សេងផ្សេងចេញពីផែនដីណាយមកបងអត់មានធៀងឲ្យលៀងមកជ្រះក៏មិនស្អាតយាយឈើអីសោះតាមផ្លូវតាមណោទីកន្លែងផ្សេងផ្សេងធៀងធ្លាក់មកជួមករៀងទៅដូចជាស្លាស់ស្អាតនេះហ្នឹងចិត្តរបស់យើងឃើញរឿងស្អាតហ្នឹងក៏វាស្អាតចិត្តរបស់យើងដែរណាយមចិត្តគំនិតអារម្មណ៍របស់យើងបដោតទៅលើអ្វីដែលល្អអ្វីដែលស្អាតក៏នាំឲ្យចិត្តយើងស្អាតជីវិតរបស់យើងស្អាតដែរក៏វាស្រែងគ្នាវាផ្សំគ្នាបងថ្ងៃនេះយកនឹងអីមកនិយាយខ្ញុំតែគុណម្ចាស់រឿងអីព្រោះរឿងយកនឹងយកមកកាក់មកសុខមកតែកាក់មកសុខមកតែយកផ្ញើយាយគុំជាងមុនហ្នឹងតែ
អរណាបកផ្លាត់ឲ្យវិញវាទៅពីបរទេសដល់ស្រុកខ្មែរឃើញគេបកផ្លាត់ឲ្យមានគេបកផ្លាត់ឲ្យអត់អូចាំអញ្ចឹងអស្ចារ្យអត់មានអ្នកយកត្រង់កៅទៅឲ្យអត់មានអ្នកបកផ្លាត់អត់មានឃើញនេះឃើញនោះទេហើយខ្ញុំចង់និយាយរឿងអីអត់ទេអត់មានគំរឿងរ៉ាវអីមកនិយាយតាមព្រះនេះខ្ញុំហ្នឹងខ្ញុំទៅដល់ណាខ្លះក្នុងពេញទៅនៅបាត់ដំបងទៅភ្នំពេញទៅស្វាយអូទៅរំលងត្រង់អាស្វាយវិញឃើញយួនអត់អត់ទេឃើញយួនត្រង់ឃើញស្វាយបានត្រង់ឃើញស្វាយឃើញអត់ក៏យួនចាប់តាមមកក៏យួនចាប់មកដល់ហ្នឹងអត់ស្គាល់យួនយួនអាយួនសត្វតែដឹងមិនស្គាល់ព្រោះថាវាកាត់ពីអីយើងមិនស្គាល់ទៅទីសាក៏មកទៅដល់ស្វាយវិញអត់ឃើញយួនទៀតឃើញយួនចាំឲ្យតែអសល់បានមកណែមើលអ្នកហៅយួននេះទៅម្ដងទៀតឡើងកាយនេះស្រុកខ្មែរអត់យួនចំណែកគម្រោងថាបរិស័យថាជាទៅគូរទៅខ្មែរបានបងខ្ញុំទៅជូនញោមពីរដងអស់លេងហើយលោកខំមានគម្រោងការទៅខ្ញុំតាមទៅដែរបើចង់ទៅដែរប៉ុន្តែគ្មានគម្រោងចាំមើលគុណមុនទៅអត់មុនមុនទៅស្រុកខ្មែរផងជូនញោមទៅទៅស្រុកខ្មែរញោមទៅជាបានទៅជាបានហើយត្រឡប់មកវត្តយើងវិញយំហ៎វត្តព្រះតារាមបរិយនុយកតែយើងធ្វើអីថ្ងៃនេះថ្ងៃនេះចង់លើកយករឿងមួយឈ្មោះថាកេសវច្ចតបោះកេសវច្ចតបោះនៅក្នុងក្រុងបរិញ្ញស័យមានបរិជាមួយអង្គបរិញ្ញបរិញ្ញស័យហើយមានបរោហតមួយតែមានបរិជាមានបរោហតហ្នឹងខ្ញុំខ្ញុំស្គាល់បរោហតអត់បរោហតតែនៅខាងក្រោមរាជានឹងឯងក្រោមបរិជាប៉ុន្តែគាត់ជាណាណាគាត់ជាអ្នកទីទេយារីគុណបារោហតសួរញោមពីលោកមុនសាប្រហែលអាទិត្យមុនឥឡូវញោមមកចាំទៀតសួរលោកបារោហតភាសាយកសួរចុះសួរឡើងញោមឆ្លើយចុះឆ្លើយឡើងប្រាប់ហើយនៅចាំញោមសវណ្ណីឆ្លើយថាអ្នកទោះទីឆ្លើយញោមតារៀបឆ្លើយថាអ្នកទោះទីតែឡើយចាំនេះខ្ញុំមកប្រោហិតហ្នឹងជាណាណាខ្ញុំចាំក្អែកជួយអាចដាខ្ញុំរឿងអីដែលក្អែកជួយអាចដារឿងក្អែកព្រះពោធិសត្វហ្នឹងហើយខ្ញុំភ្លេចអស់ហើយចាំចាំក្នុង Facebook ក៏ខ្ញុំមិនមើលប្រោហិតគឺជាគ្រូរបស់ស្ដេចជាគ្រូរបស់ស្ដេចប្រោហិតហ្នឹងគឺជាគ្រូរបស់ស្ដេចអ្នកដាច់របស់ព្រះជាមានន័យថាជាអ្នកបង្រៀនស្ដេចតាំងពីតូចមកហើយក៏ជាអ្នកមើលការខុសត្រូវចំពោះស្ដេចស្ដេចមានបញ្ហាអីគឺស្ដេចនឹងសួរប្រោហិតនឹងស្ដេចមានបញ្ហាអីដល់ស្រ័យបញ្ហាចុះតិចបញ្ហាក្នុងព្រះរាជវាំងអីគឺស្ដេចនឹងត្រាស់បង្គាប់ប្រោហិតនឹងដើម្បីសួរនាំបរោហិតជាគ្រូតែខ្ញុំមករៀនជាគ្រូរៀនជាគ្រូខ្មែរ advisor ប្រហែលថាទីប្រឹក្សាទីប្រឹក្សាយកបន្តែបានជាទីប្រឹក្សាជាគ្រូធំជាងនឹងទៀតណាខ្ញុំមកធំជាទីប្រឹក្សាទៀតរៀនដាច់អីមកអាចារ្យធំរបស់ខ្ញុំនៃរបស់ស្នាយស្គាល់ថាអាចារ្យខ្ញុំថា
ទីប្រសាគាត់ថាស្អីស្អីថារៀនគ្រូថាគ្រូរបស់ព្រះជាខ្ញុំណាគ្រូរបស់ស្អាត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 គ្រូជូតិបាលបរោហិតនឹងមានកូនប្រុសម្នាក់ឈ្មោះជូតិបាលហើយជូតិបាលគឺជាព្រះពោធិសត្វព្រះពោធិសត្វគឺព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងណាជាកាលនោះបានចាប់ជាតិចាប់កំណើតជាកូនបរោហិតពលានជូតិបាលហើយជូតិបាលប្រកែសរសាបាញ់ធ្នូបាញ់អីនឹងបកែបាញ់ត្រង់យោបកែចឹងទៅក៏ទៅបាញ់ធ្នូខ្វាយបរិជាថ្ងៃមួយនោះពេលបាញ់ធ្នូខ្វាយបរិជាបរិជាកបបតីពេញចិត្តនឹងជូតិបាលក៏ឲ្យព្រះនាមថាសរភាំងឲ្យព្រះនាមថាសរភាំងមានឈ្មោះល្បីល្បាញនៅក្នុងនគរហ្នឹងនគរពរិញ្ញស័យហ្នឹងក្រោយមកទៀតសារភាំងហ្នឹងក៏ពេញចិត្តនឹងពោះជាតបក់នៅក្នុងព្រៃហើយក្នុងព្រៃហ្នឹងមានព្រៃមួយនោះសុទ្ធតែដើមខ្វាត់ញោមក៏ដើមខ្វាត់ទេញោមស្គាល់ផ្លែនេះគេដើមស្គាល់ដើមខ្វាត់ហ្នឹងមិនមែនទេគេខ្វាត់ដើមខ្វាត់ណាញោមមានទេនៅស្រុកខ្មែរស្គាល់ហើយកូនម្ចាស់អើស្គាល់បាត់ម្ចាស់បាត់មានតោតែទឹកផ្លែប៉ាន់ប៉ាន់នេះប្រហែលតោចាប់តែដល់ពេលតំឡើងវារៀងទៅតែដាក់ខ្មៅស្គាល់ខ្វាត់ណាខ្មែរតែនាំខ្ញុំទៅខ្ញុំតើមានទេតែខ្ញុំមិនយល់ខ្វាត់មិនមានស្គាល់ទេខ្ញុំមានដល់ស្រុកដើមខ្វាត់ហ្នឹងស្គាល់ម៉េចខ្ញុំមកតាំងពីក្រោមដល់លើស្គាល់ម៉េចខ្ញុំអូឲ្យស្លាប់វាល្អស្លាប់តូចតូចលោកកសាំងលោកកសាំងចឹងដើមវាទៅរៀបដើមកសាំងបាទធំធំណាកសាំងមានបលាកសាំងមានបលាកសាំងមានបលាម៉េចម៉េចវាមានបលាគាត់មានគាត់អត់មានបលាទេហើយផ្លែកសាំងផ្លែឈៀវឈៀវតូចតូចមិនធំធំហើយផ្លែគាត់ហ្នឹងគឺផ្លែប្រផេះទេមកតែធំធំជាងផ្លែកសាំងតើទៅទុំតើហើយខ្សែត្រាងោខ្សែកសាំងចិនដែរពេលខ្ចីចាប់តោក្របខ្ញុំហ៎តោក្របវាខ្ចីគឺចាប់ណាស់ខ្ញុំហ៎ចាប់ហើយពេលចាស់ថ្ងៃខ្ញុំហ៎ពេលចាស់វិញចាប់ដែរតែចាប់តិចតិចដែរថ្ងៃទៅទុំទុំទៅខ្មៅឡើងក្រហមឡើងខ្មៅចាំតាទុំត្រាំស្អុយខ្ញុំធម្មតាអត់ចេះញ៉ាំបាយខ្លាំងអត់ទៅហើយតែពេលចាស់ហ្នឹងពួកយើងបាច់យកត្រាំទឹកថ្ងៃខ្ញុំមកខ្លាប់តែខ្ញុំចេះខ្ចីតែខ្ញុំអាត្មាហ្នឹងបងស្រីក៏តាមដើមខ្វាត់នៅក្រៅផ្ទះហ្នឹងមកជួពីបដាបងខ្វាត់ហ្នឹងហើយក្រោយមកទៀតគេយកខ្វាត់ហ្នឹងទៅស្លបានខ្ញុំអូស្លរ៉ៃមិនណាស់ដែរបងស្លស្អីទៅបងស្លមកជួចាហូបវិញទៅបងបើខ្ញុំអត់ចេះស្លដល់ឆាយទៅអានេះបងប្រហែលដូចចេះខ្ចីដែរបងបងណាស់វាចេះខ្ញុំណាស់ខ្ញុំចាប់ចាប់វាចេះទាំងឆាយហ្នឹងព្រៃហ្នឹងសត្វដើមផ្កាសត្វដើមផ្កាស្អាតទេញោមចឹងតបោះហ្នឹងគាត់ពេញចិត្តនឹងបួសហើយគាត់ក៏បួសនៅក្នុងព្រៃខ្វាត់ហ្នឹងគាត់បួសអត់មានប្រាប់ពីណាញោមគាត់ទៅបួសតែម្នាក់ឯងពុកម្ដាយក៏ប្រាប់នៅអតីតក៏ប្រាប់ហើយគាត់ជាមនុស្សល្បីល្បាញនៅក្នុងប្រទេសហ្នឹងក៏គាត់ទៅបួសអត់មានប្រាប់ពីណាទេ
បុគ្គលជាតបស់គាត់ដឹងរបៀបបុគ្គលគាត់ដឹងរបៀបប្រតិបត្តិទៅបុគ្គលដែលខ្លួនឯងនៅក្នុងព្រៃគាត់នឹងប្រតិបត្តិធម៌តែ7ថ្ងៃបានសម្រេចឈានបុគ្គលនឹងនៅក្នុងព្រៃគាត់នឹងគឺនៅក្នុងអាស្រមមួយអាស្រមនឹងសកៈទេវរាជជាអ្នកធ្វើស្វាងតបស់នឹងសល់ផាំងក្រោយមកទៀតក៏ព្រះជាមានសទ្ធាចង់បុគ្គលហើយក៏មានបរិវារហែហោមព្រះជានឹងចង់បុគ្គលជាមួយព្រះជានឹងច្រើនព្រះជានឹងអ្នកហែហោមទាំងអស់នឹងមិនទៅបុគ្គលណាទៅបុគ្គលក្នុងព្រៃខ្វាត់នោះដែរនៅក្នុងសំណាក់តបស់តកផាំងមន្ត្រីនឹងអ្នកហែហោមព្រះជាផងច្រើននៅក្នុងអាត្រមទៅមួយនឹងពេញណែនមកអញ្ចឹងទៅកេសៈវៃចៈតបស់នឹងលោកមិនពេញចិត្តនៅជាមួយនឹងមនុស្សអ៊ូអរច្រើនអញ្ចឹងក៏ជៀសចេញអំពីអាត្រមនឹងទៅនៅក្នុងអុឈានមួយទៅនៅក្នុងអុឈានមួយដែលជាអុឈានរបស់ស្ដេចមួយអង្គទៀតឈ្មោះថាតន្តកៃជាជាហើយព្រះជាតម្លៃរបស់នឹងពេញចិត្តរបស់នឹងហើយសេនាបតីនឹងព្រះជានឹងក៏ពេញចិត្តនឹងតបនឹងដែរខ្លាញ់តបពេញចិត្តតបឧបធម្មតបនឹងណាបតីខ្ញុំណាក៏នឹងឈ្មោះហើយណាក៏កុម្ភៈបតីណាក៏កុម្ភៈបតីព្រះជាពលៀងតនកៃហើយសេនាបតីម្នាក់នឹងគឺពេញចិត្តនឹងតបនឹងកេសវច្ចតបនឹងណាក៏កុម្ភៈបតីនឹងមានស្រីតាមីខ្ញុំណាហើយស្រីប្រការមាសហ្នឹងព្រះរាជាឲ្យឋានន្តរៈស័កខាងទៀតខ្ញុំស្គាល់ស្រីប្រការមាសស្គាល់ស្ដីណាកាត់មិនស្គាល់ទេអីមកធ្វើមុខលើទៀតនេះថ្ងៃមួយព្រះរាជាតន្តកៃហ្នឹងអូយេតាមឯងសពតីនឹងស្រីកាមីហ្នឹងក៏ដកអនន្តរៈស័កចេញដកអនន្តរៈស័កចេញពីស្រីកាមីហ្នឹងហើយស្រីកាមីហ្នឹងគាត់ខឹងដកបុណ្យស័កគាត់ចេញគាត់ខឹងហ្មងឈ្មោះគាត់ឯស្រីកាមីហ្នឹងស្រីកាមីហ្នឹងទៅពេលគាត់បាត់អនន្តរៈស័កគាត់ចឹងទៅគាត់ខឹងគាត់មិនសប្បាយចិត្តគាត់មិនសុខចិត្តគាត់ក៏ដើរសំភុកដើរសំភុកច្រើនកន្លែងយ៉ាងខ្ញុំស្គាល់សំភុកអសនមជាធនិងពសំភុកខ្ញុំដែរលើតែសំភុកសំភុកនឹងតែថាបកាកូនណាសំភុកពេតភុកពេតបកាកូនបើសំភុកគឺពេតបកាកូនចាំមានបើខាងគាត់ពេតសំភុកគេណាហើយគេណាឈ្មោះពេតឈ្មោះហ្នឹងពេតឈ្មោះហ្នឹងហើយសំភុកក៏បានដែរសំភុកសម្បាកូនញ៉ែពេលច្បាកូនក៏បានដែរនិយាយស្រួលស្ដាប់ទៅពេលឆ្មបសំដាសំភពមិនបានពេលច្បាកសម្បាកូនគាត់ដើរធ្វើសកម្មភាពអញ្ចឹងដើម្បីឲ្យព្រះជាហ្នឹងឲ្យឋានៈគាត់មកវិញព្រះជាហ្នឹងនៅវិសុទ្ធតែត្រូវតែឲ្យឋានៈគាត់មកវិញមកគាត់ធ្វើអញ្ចឹងគាត់ដើរចុះដើរឡើងសកម្មភាពគ្រប់ទីកន្លែងគាត់អាចដើរទៅបានគាត់ដើរដើម្បីសម្ភពដល់យល់មកថ្ងៃមួយគាត់ដើរចូលទៅក្នុងព្រៃខ្វាត់ហ្នឹង
បើតាចូលក្នុងពេលគាត់ហ្នឹងក៏ជួបប្រទះនឹងតបកេសវាចៈរបស់ហ្នឹងជួបតបហ្នឹងគាត់ខឹងតបហ្នឹងដល់គាត់មិនគោរពគាត់មិនស្រឡាញ់គាត់មិនចូលចិត្តគាត់បែរទៅជាខឹងកេសវាចៈរបស់ហ្នឹងគាត់ដោះទឹកមាត់ចោលហើយស្ទួនយកទឹកលុបមុខរបស់គាត់ហ្នឹងចោលទៅលើតបហើយចាក់ទឹកលោកមុខលោកមាត់របស់គាត់ទៅលើប្រកែករបស់គាត់ស្អប់គាត់ធ្វើអញ្ចឹងធ្វើអញ្ចឹងរួចហើយគាត់ក៏ដែរចេញទៅត្រាប់តែថ្ងៃហ្នឹងវរាជាហ្នឹងឲ្យឋានន្តរស័កទៅស្រីកាមីហ្នឹងវិញកាមីហ្នឹងគាត់យួរថាអូវរាជាឲ្យឋានន្តរស័កអញវិញដល់សារតែអញហ្នឹងបានដោះទឹកមាត់បានចោលជើងស្ទូនបានយកទឹកលុបមុខលុបមាត់របស់អាយនឹងដល់ទៅលើប្រកែកេសវៃឆៈរបស់នឹងពីថ្ងៃក្រោយមកព្រះរាជានឹងខ្ញាល់ជាមួយនឹងបរោហិតចាល់ជាមួយនឹងបរោហិតក៏ដកបរោហិតនឹងចោលដកអនន្តរស័កទាំងអស់ពីបរោហិតនឹងហើយបណ្ដេញបរោហិតនឹងចេញពីក្រុងមានបរោហិតនឹងបាក់ថនន្តរស័កដូចជាស្រីផ្កាមាសចឹងដែរដល់ពេលបាក់ថនន្តរស័កអញ្ចឹងបរោហិតនឹងចូលទៅជួបស្រីផ្កាមាសហ្នឹងសួរស្រីផ្កាមាសថាអូចុះហេតុអីបានជាព្រះរាជាហ្នឹងឲ្យថនន្តរស័កវិញតើគេបានធ្វើអ្វីស្រីផ្កាមាសហ្នឹងថាមុនហ្នឹងខ្ញុំបានដោះទឹកមាត់ទេស័កវាយឆាតបោះបានយកទឹកលុបមុខលុបមាត់របស់ខ្ញុំចាក់ទៅលើប្រកេះទេស័កវាយឆាតបោះហ្នឹងហើយបានយកឈើស្ទួនហ្នឹងចោលប្រកេះទេស័កវាយឆាតបោះហ្នឹងបរោហិតហ្នឹងជឿសេកាមីហ្នឹងក៏ធ្វើដោយសេកាមីចឹងដែរចូលទៅព្រៃផ្កជួបទេស័កវាចតបោះនឹងហើយក៏ធ្វើដូចជាស្រីតាមីនឹងក៏ស្រោះទៅមាត់ដាក់អូខេពីសាវាចតបោះនឹងស្រាប់តែថ្ងៃនឹងដូចគ្នាពរាជានឹងឲ្យរន្តរៈសាវិញដល់បរោហិតរឿងនឹងធ្វើឲ្យស្រីតាមីនឹងបរោហិតនឹងជឿកាន់តែខ្លាំងថាស្រោះទៅមាត់ដាក់លើប្រកែកពីសាវាចតបោះនឹងបានលៀបបានជ័យបានឋានន្តរស័ក្តិវិញក្រោយមកទៀតនៅក្នុងនគរនឹងមានការកលយុគមានចម្បាំងរាំជួនមានអសន្តិសុខក្នុងប្រទេសមានចម្បាំងរាំជួនព្រះរាជានឹងក៏ហៅមន្ត្រីទាំងអស់និងបរោហិតនឹងផងមកជួបជុំគ្នាពិភាក្សាថាគួរធ្វើយ៉ាងណាដើម្បីធ្វើសង្គ្រាមឲ្យឈ្នះពិភាក្សាគ្នាចុះឡើងទៅគឺបានយោបល់មួយថាបើចង់បានលៀបបានជ័យបានជោគជ័យបានជ័យជំនះលើសត្រូវត្រូវស្ដោះទឹកងាត់ដាក់លើប្រកេះកេសៈវាយឆៈតបោះនឹងទៅហ្នឹងហើយជាបរោហិតនឹងឲ្យយោបល់អញ្ចឹងព្រោះបរោហិតនឹងបានអន្តរស័កពីព្រះរាជាមកវិញដោយសារតែធ្វើតាមស្រីកាមាសហ្នឹងអញ្ចឹងព្រះរាជាហ្នឹងជឿហើយតែហ៊ានទាំងអស់
្នុងនគរនេះគឺជឿធ្វើតាមការសម្រេចចិត្តអញ្ចឹងក៏នាំគ្នាទៅដោះទឹកវត្តឬប្រកាសគេសកវចៈរបស់ពួកអស់គ្នាទាំងមន្ត្រីទាំងទាហានហ្នឹងបងប្អូនទៅស្ដោះទឹកវត្តលើប្រកាសនៃអវចៈរបស់ហ្នឹងណាយងគេសកវចៈរបស់ហ្នឹងអត់មានមាត់អត់មានប្រតិកម្មអត់មានតបតល់ទេទ្រួងអង្គុយហ្នឹងធ្វើធម៌ធម្មតាតែបារមីណាយងប្រាប់ក៏ប្រាប់បាទកម្មប្រឆាំងថាកុំឲ្យធ្វើក៏មិនដើចេញក៏មិនដើចេញគឺថានៅមកកន្លែងហ្នឹងធ្វើតធរហ្នឹងទាហាននិងអ្នកផ្សេងផ្សេងទាំងអស់រួមទាំងពលជីវរសោះទៅវត្តលើប្រកាសតបស់នឹងទាំងអស់គ្នាជួបពេញខ្លួនព្រះជាក៏លប់ដែរបាទព្រះជាក៏លប់ដែរថ្ងៃក្រោយគណៈបដីនៅក្នុងនគរកុមភវតីហ្នឹងដឹងថាមានរឿងអញ្ចឹងក៏ចូលទៅក្នុងព្រៃរបស់ហ្នឹងជួបជន់ទាំងអស់ដោយទឹកមាត់មកពួតទឹករបស់ហ្នឹងដោះអីគ្រប់សពអីទាំងអស់ល្អស្អាតសពគ្រប់ហើយក៏សួររបស់ហ្នឹងហេតុអ្វីបានជាមានរឿងនឹងកើតឡើងហើយសួរថាតើតបស់នឹងខឹងនឹងអ្នកប្រោះទៅងាត់នឹងអត់ចឹងតបស់នឹងក៏ប្រាប់រឿងរ៉ាវគ្រប់សពហើយលោកឆ្លើយថាលោកមិនខឹងទេមិនខឹងនឹងអ្នកប្រោះទៅងាត់នឹងទេប៉ុន្តែនគរហ្នឹងមានរឿងធំហើយ7ថ្ងៃទៀតគឺមានគ្រោះធំដល់នគរហ្នឹងហើយប្រាប់សេនាបតីហ្នឹងឲ្យជៀសចេញពីនគរហ្នឹងតបស់ហ្នឹងមិនខឹងទេប៉ុន្តែទេវតាខឹងទេវតាមើលដែលជាអ្នកថែរក្សាតបស់ជាអ្នកថែរក្សាមនុស្សល្អហ្នឹងមិនសប្បាយចិត្តគឺមានគ្រោះធំអញ្ចឹងទេវតាជិះខឹងដែរយល់ខំប៉ុន្មានខំទេវតាចេះធ្វើគ្រោះហ្នឹងទេវតាសេនាបតីហ្នឹងក៏ជឿតបោះគោរពតបោះហ្នឹងហើយក៏ជញ្ជូនទ្រព្យសម្បត្តិចេញពីនគរ7ថ្ងៃក្រោយក៏មានភ្លៀងធ្លាក់យកមុនដំបូងភ្លៀងកាមលិកភ្លៀងមកសិលបកាមលិកហ្នឹងមកហើយក្រោយមកទៀតភ្លៀងសត្វតមីសត្វប្រាក់ធ្លាក់មកកាមលិកហ្នឹងល្អហ្នឹងបាទពាក់ហ្នឹងចឹងលៀងនឹងធ្វើឲ្យពរាជាធ្វើឲ្យមន្ត្រីធ្វើឲ្យអ្នកនៅក្នុងនគរទាំងមូលនឹងជាថាអូយើងប្រកាសជាមានរៀបមានជ័យមែនយើងទៅច្បាំងបានឈ្នះមែនបានទៅធ្វើសង្គ្រាមនឹងបានឈ្នះមែនហើយត្រឡប់មកវិញក៏មានភ្លៀងកាមលីទៀតសត្វកាមលីតាមយើងចឹងហើយបន្ទាប់ពីភ្លៀងកាមលីសត្វភ្លៀងមកសត្វមានសត្វប្រាំងណាយើងបន្តែបន្ទាប់ពីភ្លៀងនឹងទៅគឺភ្លៀងគ្រោះមកយើងគឺភ្លៀងមកភ្លៀងមិនអវត្តគ្រោះតព័ន្ធមកធ្លាក់មកធ្វើឲ្យអ្នកនៅនឹងគ្រោះថ្នាក់គ្រោះភ័យរឿងហ្នឹងញោមគិតមើលគិតមើលរឿងទី1រឿងស្រីកាមាសយល់ច្រឡំថាការដែលស្ដាប់ទឹកមាត់ទៅលើប្រកេះតបោះអកេសវចៈតបោះហ្នឹងបែរជាមានលៀបមានជ័យទៅវិញគាត់បានថាតបោះជាមនុស្សល្អ
គាត់សំណាក់ធននៅក្នុងព្រៃគាត់ប្រតិបត្តិធម៌ខុសពីមនុស្សរបស់យើងធម្មតាហើយត្រូវតែគោរពត្រូវតែបូជាត្រូវតែកោតខ្លាចគាត់បែរជាស្អប់ហើយស្ដាប់ទៅមកដាក់ស្ដាប់ទៅមករួចហើយគាត់បែរជាមានអារម្មណ៍តរស័ព្ទហើយព្រះជាបុគ្គលឲ្យនឹងគាត់បែរជាយល់ថាអារម្មណ៍តរស័ព្ទនឹងបានអាសាការស្ដាប់ទៅមកដាក់មកពីយល់ទេញោមយើងបានយល់ថាកម្មរបស់យើងធ្វើពីមុនមកវាឲ្យផលល្អខ្លះមិនល្អខ្លះឲ្យផលមិនល្អត្រង់ដែរព្រះជាមិនពេញចិត្តដាក់ដំណាក់ចេញហើយឲ្យផលដែលល្អពេលដែលសោយផលមិនល្អរួចហើយហ្នឹងវាអស់ផលមិនល្អហ្នឹងវាទៅជាសោយផលល្អទៅវិញគឺព្រះជាហ្នឹងបានឲ្យឋានៈមកវិញណាយល់មកអត់ជឿតាមផលរបស់ខ្លួនដែលខ្លួនបានសាងសំពីមុនមកតែជាជឿការផ្ដោតទៅវត្តដាក់ដល់កេះរបស់ទៅវិញតែជួនកាលយល់ច្រឡំចឹងអញ្ចឹងបានទេយើងសពថ្ងៃក៏មានការយល់ច្រឡំខ្លះខ្លះដែរអញ្ចឹងបានតែយើងត្រូវប្រយ័ត្នការយល់ច្រឡំនឹងជួនកាលយើងឃើញថាល្អក៏ប៉ុន្តែតើជាមិនល្អយើងឃើញថាមិនល្អពេលទៅជាល្អអញ្ចឹងហើយត្រូវគិតត្រូវពិចារណានៅក្នុងការដែលសម្រាប់ចិត្តធ្វើអីមួយហើយយល់មើលកម្មុនយល់ខុសតែម្នាក់នេះណាយល់យល់ខុសតែចំពោះនាងស្រីសាមីនឹងទេអាចដល់ពេលក្រោយមកយល់ខុសទៅដល់ប្រោហិតទៀតប្រោហិតហើយដល់ពេលយល់ខុសដល់ប្រោហិតដល់ស្ដេចទៀតដល់ស្ដេចដល់ស្ដេចដល់ 10,000 ទេណាមកទៅទីហ៊ានយល់គ្នាទាំងអស់យល់ទៅដល់អ្នកធំទាំងអស់អ្នកមានឋានៈទាំងអស់ធ្វើឲ្យគ្រោះថ្នាក់ទៅដល់នគរទាំងមូលព្រោះគ្រោះថ្នាក់ដល់នគរទាំងមូលតែគ្រោះថ្នាក់ហ្នឹងគ្រោះថ្នាក់ចំពោះតែជើងបិទដូរហើយអ្នកអាក្រក់ទេណាញោមអាក្រក់គ្រោះថ្នាក់តែអ្នកអាក្រក់ទេអូអ្នកដែលល្អល្អហ្នឹងជាចេញឲ្យដើរចេញមានតសនាប្តីមួយជូនទ្របមកនៅសុខភ័ក្រកាលពីនឹងនៅទទួលកម្មទាននឹងហ្នឹងហើយខ្ញុំយកប្រពន្ធកូនមកនៅសុខភ័ក្រក៏នាំគ្នាឲ្យខុសបន្តគ្នាទៅទៅការដែលឃើញល្អបន្តបន្តបន្តិចទួយបន្តិចទួយនឹងបាបនឹងវាមិនទាន់ឲ្យផលបន់នោះវាឲ្យផលមុនណាញោមបន់ដែរព្រះជាបានសាងឧបសម្ភបន់ដែរមន្ត្រីផ្សេងផ្សេងបានសាងឧបសម្ភនឹងឲ្យផលអញ្ចឹងហើយតែច្បាំងបានជោគជ័យអត់ហើយចូលឡប់មកវិញក៏បានទទួលភ្លៀងការវិលីមានមាសមានប្រាក់អីចឹងតែអាលាយភ្នំអស់បានសិតតែមាសវិញពេជ្របានបន្តអភិកសលហ្នឹងក៏បានទៅដល់កម្មអាក្រក់ដែលខ្លួនបានធ្វើថាស្លាប់អស់ទៅវិញព្រមទុកដល់គ្រោះដែលសារភ្លៀងហ្នឹងហើយក៏ស្លាប់ទៅវិញទៅនឹងញោមហ៎គួរកិត្តគួរពិចារណាទៅអស់គ្នាអត់ពិចារណាបានជាយើងត្រូវសាគប់និងមនុស្សល្អសាគប់មិត្តល្អមិត្តល្អមនុស្សល្អហើយយើងត្រូវដឹងដែរ
នំអនក៏មិនស្រួលមើលណាស់ក៏មិនស្រួលសាច់គប់ដែរត្រូវមានបញ្ញាខ្លួនឯងហ្នឹងហើយត្រូវពិចារណាខ្លួនឯងខ្លះធ្វើល្អហើយអត់ពិចារណាខ្លួនឯងជឿគេពិចារណាអូមួយនេះអាក្រក់ណាស់ពិចារណាជឿគេក៏ស្ដាប់ទៅណាហើយពិចារណាមើលខ្លួនឯងណាញោមពិចារណាខ្លួនឯងអត់ដឹងច្បាស់ថាឥឡូវមិនល្អឬក៏ល្អញោមទោះបីជាឃើញពិតក៏ដោយក៏មិនទាន់អស់ពេលពិចារណាមិនទាន់អស់ពេលមើលដែរណាញោមញោមមើលស្ដាច់ញោមមើលមន្ត្រីទាំងអស់ហ្នឹងឃើញពិតណាឃើញពិតយ៉ាងម៉េចឃើញស្រីខូចហ្នឹងបានឋានន្តរៈមកវិញមែនឃើញបរោហិតហ្នឹងបានឋានន្តរៈមកវិញមែនឃើញតែច្បាំងហ្នឹងបានជោគជ័យមែនឃើញព្រៀងកាមលិះហ្នឹងល្អមែនឃើញព្រៀងមាសព្រៀងប្រាក់ហ្នឹងល្អមែនឃើញចឹងមែនណាញោមឃើញពិតចឹងមែនល្អចឹងមែនដល់សារអីដល់សារទៅទាំងអស់គ្នាជឿថាដល់នឹងវត្តលើប្រកែគេសាក់វចៈរបស់ហ្នឹងហ្នឹងកម្មតែឃើញពិតចឹងញោមកម្មហ្នឹងសអឲ្យឃើញពីរយ៉ាងទី1អ្នកដែលធ្វើអាក្រក់បានល្អដូចជានាមកាមេះហ្នឹងហើយនឹងអំប្រោហិតអីចឹងហើយដល់ទី2ពេលមានផ្កាមនិតាអីហ្នឹងល្អហើយដល់ពេលសរុបសេចក្តីទៅវិញទៅហັນហើយអត់ទីទីអត់ទៀងផ្កាមេះហ្នឹងនាងនឹងអត់ដឹងខ្លួនថាខ្លួនធ្វើល្អបើបានបនស័កមកវិញបើនឹងអត់ដឹងខ្លួនឯងចេះឈប់ពីតំណែងទៅនាងនឹងដើរធ្វើស្អីសម្ភពអីនោះមិនដើរធ្វើឈ្មោះជួយគេប្រហែលជាទេវតាឃើញកន្លែងហ្នឹងមិនបានបនស័កមកវិញប៉ុន្តែនាងនឹងទៅជាអត់គិតកន្លែងហ្នឹងមកជាទៅស្ដោះទឹកមាត់ថ្ងៃហ្នឹងដាស់លះយល់ថាធ្វើអាក្រក់ហ្នឹងបានបនមកវិញដូចយើងសពថ្ងៃស្រុកខ្មែរអញ្ចឹងតែឃើញអ្នកដឹកនាំធ្វើអាក្រក់ទៅវានៅបានយូរមកហើយមនុស្សអាក្រក់ទាំងអស់ហើយរលូតត្រឡប់លោកត្រឡប់កម្មហ្នឹងវាមាន2ញោមហ៎កម្មបច្ចុប្បន្ននិងកម្មអតីតស្រីកាមាប្រោហិតស្ដាយគេនឹងមន្ត្រីផ្សេងផ្សេងទាំងអស់ហ្នឹងមិនឃើញកម្មអតីតទេគេឃើញតែកម្មបច្ចុប្បន្នកម្មបច្ចុប្បន្នគឺស្រស់ទៅមាត់តាក់លើប្រកែគេសាក់វាចាត់របស់កម្មឡើងឡើងហ្នឹងណាបើព្រៀមព្រៀមហ្នឹងហើយកម្មអតីតកាលហ្នឹងគឺធ្វើឲ្យនាងហ្នឹងមានខ្លួនជាស្រីកាមាហើយមានខ្លួនជាអ្នកមានឋានៈដែលពរិជាថ្វាយហើយបរោហិតនឹងកម្មអតីតបានខ្លួនជាបរោហិតបានខ្លួនជាអ្នកមានឋានៈនៅក្នុងព្រះរាជវាំងនឹងកម្មអតីតហើយអ្នកទាំងពីរអ្នកនឹងអត់ជឿកម្មអតីតអត់ឃើញកម្មអតីតទេវាទៅជាឃើញតែកម្មបច្ចុប្បន្នដែលស្ដោះទៅមកដាក់លើប្រកាសរបស់ហ្នឹងឃើញយល់មកចឹងកម្មអតីតរបស់គាត់ទាំងពីរហ្នឹងផ្ដល់ឲ្យគាត់បានឋានៈផងបានខ្លួនគាត់ជានរណានឹងផងហើយក៏បានទុកទោសផងដែរដោយសារតែពរិជានឹងមិនពេញចិត្តដកឋានៈចេញអាហ្នឹងកម្មអក្រក់បាបកម្មរបស់គាត់ហ្នឹងតែតាញោមហើយកម្មនឹងមិនយូរប៉ុន្មានគាត់សោយក្នុងរយៈពេលខ្លីគាត់ក៏បានឋានៈមកវិញបានឋានៈជាប្រហាត់មកវិញពរិជានឹងពេញបតីឡើងវិញហើយស្រីផ្កាមាសក៏បានឋានៈឡើងវិញព្រះរាជានឹងពេញបតីមកវិញមកនៅក្នុងព្រះរាជវាំងវិញ
នឹងកាលអតីតញោមតែគាត់បានធ្វើល្អនឹងច្រើនណាតែគាត់មិនឃើញកាលអតីតបែរជាឃើញកម្មបច្ចុប្បន្នស្រស់ទៅមកដាក់លើប្រកែកតបនឹងកម្មនឹងអតីតកម្មឲ្យផលបច្ចុប្បន្នកាលណាញោមហ៎ហើយបច្ចុប្បន្នកាលឲ្យផលទៅអនាគតកាលជាច្រើនជាច្រើនគឺឲ្យផលអញ្ចឹងណាញោមហ៎អដោយជាញោមបានជួបកូនល្អមានកូនល្អមានទ្រព្យសម្បត្តិមានចំណេះដឹងនៅកន្លែងដែលសមគួរមានសុខសន្តិភាពរកស៊ីមានបានអត់មានរឿងមានឈឺស្កាត់យ៉ាងណាយ៉ាងណាក៏មានទីពេទ្យសំរុំអីចឹងទៅនឹងមកពីកម្មអតីតកាលឲ្យផលញោមអតីតកម្មគឺកម្មជាតិមុនដោយច្រើននឹងគឺថាកម្មជាតិមុនឲ្យញោមនឹងធ្វើអីកើតកត់អីកើតនិយាយអីកើតធ្វើការអីកើតគឺកម្មអតីតកាលអញ្ចឹងកម្មអតីតកាលឲ្យផលឲ្យញោមបានសុខបានទុក្ខនៅក្នុងបច្ចុប្បន្នកាលហើយកម្មបច្ចុប្បន្នកាលឲ្យញោមបានសុខបានទុក្ខទៅអនាគតកាលហើយកម្មបច្ចុប្បន្នហ្នឹងក៏ឲ្យផលញោមដែរក៏ប៉ុន្តែកម្មបច្ចុប្បន្នវាអាស្រ័យនឹងកម្មអតីតដែលញោមធ្វើអីកើតនឹងវាអាស្រ័យនឹងកម្មអតីតអញ្ចឹងឲ្យញោមបាទនេះដូចជាញោមបានធ្វើទានរសាសាលភាវនាថ្ងៃហ្នឹងដោយសារអីដោយសារតែកម្មអតីតរបស់ញោមពីមុនមកហ្នឹងមានម្ដាយញោមជាអ្នកកាន់សិលមានឪពុកញោមជាអ្នកកាន់សិលមានគ្រួសារជាអ្នកកាន់ពុទ្ធសាសនាជាអ្នកធ្វើទានជាអ្នកចូលវត្តចូលវាអ្នកដែលមិនដែលមានតកោចូលវត្តចូលវាហើយមកចូលវត្តចូលវាខ្លួនឯងមិនងាយទេណាញោមណាមិនងាយតម្រង់គឺថាវាមានអញ្ចឹងណាញោមព្រោះកម្មអតីតឲ្យផលបច្ចុប្បន្នហើយបច្ចុប្បន្ននឹងឲ្យផលទៅអនាគតអញ្ចឹងទោះបីជាកម្មបច្ចុប្បន្នឲ្យផលញោមយ៉ាងណាក៏ដោយក៏វាអាស្រ័យទៅលើកម្មអតីតកាលដែរព្រោះអញ្ចឹងប៉ុណ្ណឹងសិនបានណាញោមអរគុណហើយសូមញោមទាំងអស់គ្នាបានសូមបានចម្រើនញោមប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចទូសេចក្តីប្រាថ្នាសូមបានកុសលថ្ងៃនេះអមេសទាននិងធម្មទានសូមញោមបាននៅពុទ្ធពរទាំងឡាយ4ប្រការយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញោមប្រាថ្នាយានាយានាសូមបានសម្រេចដូចសេចក្តីប្រាថ្នា8អខានឡាសាធុ